សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆានែលមារីស៊ីអិលដោយតទៅដៅកកុកអាយ៉ាដាមហ៊ុនជាឲ្យម៉ៃសកុនសុំទោសគ្រូបង្វឹកហុងដាជាបន្តលោកម៉ៃសកុនរស់ហាសនាមកំពូលមហាទេសបានធ្វើឲ្យបណ្ដាញសង្គមផ្ទុះសារជាថ្មីក្រោយរិះគន់សម្លេងបំពាក់លោកគីស៊ូគីហុងដាអ្នកចាត់ការទូតក្រុមជម្រើសជាតិកម្ពុជាការរិះគន់របស់លោកម៉ៃសកុននេះមហាជនក៏បានរិះគន់លោកដូចគ្នាខណៈអាយ៉ាដាមហ៊ុនជាក៏បានបង្ហោះសារ
ដឹកនាំក៏បានកោតសរសើរនិងសម្ដែងក្តីត្រេកអរដែលក្រុមជម្រើសជាតិអាយុក្រោម22ឆ្នាំកម្ពុជាបំបាក់ក្រុមជម្រើសជាតិទីម៉ូលទ្ធផល4-0សមិទ្ធផលដ៏ល្អនេះគេក៏សង្កេតឃើញថាលោកហុងដាក៏បានបង្ហាញអារម្មណ៍រីករាយដូចគ្នាដែលអ្នកគាំទ្រក៏រង់ឃើញលោករីករាយណាស់អ្វីដែលធ្វើឲ្យមហាជនមិនអស់ចិត្តនោះគឺលោកម៉ៃសកុនបានចេញមុខរិះគន់លោកហុងដារឿងសម្លៀកបំពាក់របស់លោកថាយើងជាម្ចាស់ផ្ទះពាក់អាវដេកពាក់អាវនៅផ្ទះពាក់អាវកាន់ទុកក៏បានគ្មានទៅក្បាលអ្នកណាទេជ្រុលតែទៅស្រុកវិញហើយចាំកាលទៅឲ្យឆាប់ទៅខ្ញុំសែនមិនដំការរិះគន់នេះក៏បានធ្វើឲ្យអ្នកលេងបណ្ដាញសង្គមរិះគន់ម៉ៃសកុនយ៉ាងខ្លាំងដូចគ្នាដោយលើកឡើងថាបុគ្គលនេះចាំតែរិះគន់អ្នកដទៃទៀតអត់រំលងមួយរឿងការប្រើប្រាស់ពាក្យបន្សំរំខាងលើនេះអាយ៉ាដាមហ៊ុនជាមន្ត្រីក្នុងជួរនគរបាលជាតិបានបង្ហោះសារសុំទោសលោកហុងដាជាបន្ទាន់អាយ៉ាដាមបានសរសេរនៅថ្ងៃទី1ខែឧសភាឆ្នាំ2023ថាលោកឯងជាខ្មែរមែនលោកឯងត្រូវប្រើខាប់សិនសុំទោសគាត់ភ្លាមខ្ញុំគ្មានត្រូវជាស្អីជាមួយលោកគីសុគីហុងដាទេតែខ្ញុំស្រឡាញ់គាត់ដែលជាជាតិសាសន៍ផ្សេងសោះតែគាត់ស្រឡាញ់ខ្មែរជួយកីឡាករខ្មែរនិងកម្ពុជាកាន់តែលឿនកាន់តែល្អម៉ៃសុគុនគូបញ្ជាក់ផងដែរថាការស្លៀកពាក់របស់អ្នកចាត់ការទូទៅក្រុមជម្រើសជាតិកម្ពុជាលោកហុងដាបានធ្វើឲ្យពិភពលោកមានការចាប់អារម្មណ៍យ៉ាងខ្លាំងរហូតមានសារព័ត៌មានវៀតណាមបានចោទសួរលោកថាតើសម្លៀកបំពាក់របស់លោកហុងដាជាការមើលងាយដល់គ្រូប្រកួតឬទេគ្រូបង្គោលកម្ពុជារូបនេះក៏បានឆ្លើយថាគាត់ស្លៀកពាក់អីក៏បានតាមដែលគាត់ចង់